សិស្សឧស្សាហ៍ជាប់រវល់ឧស្សាហ៍សុំច្បាប់ឧស្សាហ៍សម្រាប់ណាហើយក៏ម៉ោងសម្រាប់ចេញលេងណាគឺឲ្យគាត់មេរៀនឲ្យចប់ណាមេរៀនពេលខ្លះអត់សូវមានក្នុងសភៅទេឧស្សាហ៍រវល់ពេកឧស្សាហ៍ឈប់ឧស្សាហ៍ច្បាប់ឧស្សាហ៍វត្តមានហើយការងារធំណាស់កណានេះគេគាត់មេរៀនហើយក្នុងមេរៀននីមួយៗគឺអត់សូវបានពេញទៅចន្លោះរហូតហ្នឹងហើយចឹងមានដល់ម៉ោងចេញលេងគឺឲ្យគាត់មេរៀនទៅបំពេញមេរៀនឲ្យពេញគ្រប់ទៅចេញស្ងាត់អស់ទៅសម្រាប់15នាទីសល់2អង្គគាត់មេរៀនសិតតែព្រះអង្គរវល់ហើយមានកិច្ចការងារធំធំណា